ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលក្រុមហ៊ុនចិនមួយបានផ្ដល់ថវិកា1លានដុល្លារជួយទ្រទ្រង់ដល់ក្រុមមេធាវីសម្ដេចតាជូបាទបានន័យថាមេធាវីសម្ដេចតាជូសម្រាប់ជួយស្ត្រីបាទ 100% នោះគឺមានសង្ឃឹមហើយគឺកាន់តែមានការទំនុកចិត្តកាន់តែខ្លាំងទៅទៀតបាទដោយសារនៅក្នុងនោះបាទក្រុមហ៊ុនចិនមួយបានផ្ដល់ថវិកា1លានដុល្លារសហរដ្ឋអាមេរិកជួយដល់ក្នុងវិស័យទ្រទ្រង់ដល់ក្រុមមេធាវីសម្ដេចតាជូបាទកាលពីថ្ងៃទី18បាទព្រឹកមិញនេះបាទសម្ដេច18ខែមីនាឆ្នាំ2019សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស៊ិនសៀវសុងស៊ិនឈិនឈីវសុងប្រធានក្រុមហ៊ុន Harbor Real Estate ចូលជួបសម្ដែងការគួរសមនិងផ្ដល់ជូននៅថវិកាចំនួន1លានដុល្លារសម្រាប់គាំទ្រដល់ប្រតិបត្តិការរបស់ក្រុមមេធាវីសម្ដេចនាយកហ៊ុនសែនជួយដល់ស្ត្រីក្រីក្រដែលខ្វះខាតថវិកាជួលមេធាវីដំណើរការក្តីបើយោងតាមប្រសាសន៍លោកអៀងសុផាឡែតនិងជំនួយការផ្ទាល់សម្ដេចតេជោហ៊ុនសែនបានឲ្យដឹងថាលោកឈិនឈីវសុងបានជម្រាបជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីថាលោកបានមកកាន់ប្រទេសកម្ពុជា5ឆ្នាំមកហើយបានឃើញកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងរីកចម្រើនជឿនលឿនលោកឈិនឈីវសុងបានបន្តថាលោកឃើញកម្ពុជាមានសក្តានុពលនិងឱកាសវិនិយោគជាច្រើនទន្ទឹមនឹងនោះលោកបានឃើញសម្ដេចតេជោកំពុងតែផ្ដល់ឱកាសនិងលើកទឹកចិត្តដល់វិស័យវិនិយោគិនមកលើអ្នកវិនិយោគកម្ពុជាជាមួយគ្នានេះដែរលោកឈិនឈីវសុងក៏បានឃើញពីសកម្មភាពមនុស្សធម៌របស់សម្ដេចតេជោដែលកំពុងផ្ដល់ជួយដល់ពលរដ្ឋក្រីក្រជាពិសេសថ្មីៗនេះគឺសម្ដេចតេជោបានបង្កើតក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីជួយដល់ពលរដ្ឋក្រីក្រជាពិសេសស្ត្រីរងគ្រោះដែលពុំទាន់បានកាត់ក្តីនៅឡើយក្រុមហ៊ុនលោកបានសម្រេចចិត្តចូលរួមផ្ដល់នៅថវិកាមូលនិធិមួយចំនួនបន្ថែមដល់កិច្ចការដ៏សំខាន់នេះនៅដែលជួហ៊ុនសែនបានថ្លែងអំណរគុណនិងលើកទឹកចិត្តឲ្យលោកប្រធានក្រុមហ៊ុនបន្តវិនិយោគនៅកម្ពុជាបន្ថែមទៀតចំពោះមូលនិធិដែលទទួលបានគឺសម្រាប់ប្រើប្រាស់ក្នុងការជួយដល់ស្ត្រីនៅក្នុងពន្ធនាគារដែលពុំទាន់បានកាត់ក្តីនៅឡើយចំណែកដែលជួបានបញ្ជាក់បន្ថែមថាក្រុមមេធាវីដែលបង្កើតឡើងនេះគឺធ្វើយ៉ាងណាជួយដល់ស្ត្រីដែលជាប់ពន្ធនាគារនិងតុលាការដែលមិនទាន់បានកាត់ក្តីដែលមានប្រមាណ 2/3 នៅក្នុងពន្ធនាគារសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានមានប្រសាសន៍បញ្ជាក់មកផងដែរថានៅថ្ងៃនេះសម្ដេចបានបញ្ជាប្រាប់ទៅលោករដ្ឋមន្ត្រីក្រសួងយុតិធម៌ឲ្យរៀបចំពន្លឿនការកាត់ក្តីចំពោះអ្នកជាប់ចោទជាស្ត្រីជាច្រើនអ្នកដែលកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារដែលមកទល់នៅពេលនេះមិនទាន់បានកាត់ក្តីនៅឡើយជាពិសេសស្ត្រីក្រីក្រសម្ដេចតេជោសង្កត់ធ្ងន់ថាការជាប់ឃុំខ្លួនជនជាប់ចោទរយៈពេលយូរដោយមិនបានកាត់ក្តីគឺខុសច្បាប់គួរបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃទី18ខែមីនានេះពិធីចែកសញ្ញាបត្របាទក្នុងពិធីចែកសញ្ញាបត្រដល់សិស្សនិស្សិតនៃវិទ្យាស្ថានខ្មែរចំនួនថ្មីសម្ដេចបានមានប្រសាសន៍ទៅកាន់លោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌ថាក្រសួងយុតិធម៌និងមន្ត្រីតុលាការត្រូវពន្យល់លើការជំនុំជម្រះក្តីលើអ្នកជាប់ឃុំពន្ធនាគារសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍ថានៅក្នុងមន្ទីរឃុំឃាំងមានតន់ដិត 1/3 ប៉ុណ្ណោះកាលណាដែលវិរុទ្ធជនអ្នកមិនទាន់កាត់ក្តីថាមានទោសរហូតដល់2/3សូមក្រសួងយុតិធម៌ត្រូវពន្យល់ការកាត់ដីនេះឲ្យបានឆាប់ខណៈពេលដែលយើងមានក្រុមមេធាវីដែលជួសែនកំពុងរងចាំធ្វើរឿងនេះសម្ដេចដែលជួនាយករដ្ឋមន្ត្រីក៏បានឲ្យដឹងផងដែរថាដោយសារតែគេដឹងថាសម្ដេចបានបង្កើតនៅក្រុមមេធាវីការពារក្តីឲ្យស្ត្រីក្រីក្រនៅព្រឹកនេះខ្ញុំក៏ទទួលបានថវិកាចំនួន4000លានរៀលស្មើនឹង1លានដុល្លារបន្ថែមលើថវិកាដែលមានស្រាប់បានកើនឡើងដល់ទៅ6000លានរៀលស្មើនឹង 1.5 លានដុល្លារដើម្បីរៀបចំឲ្យមេធាវីរបស់ខ្ញុំអាចដំណើរការបានលឿនដើម្បីការពារក្តីសម្ដេចតេជោបានបន្តថាប្រហែលឆ្នាំមុនគេថាមកពីកន្លែងខ្វះកន្លែងកាត់ក្តីខ្វះកន្លែងសវនកម្មខ្ញុំក៏បានជួលកន្លែងដើម្បីបើកសវនកម្មទៀតឥឡូវគេថាខ្វះមេធាវីខ្ញុំខំបង្កើតមេធាវីទៀតដើម្បីជួយដល់ស្ត្រីក្រីក្របាទទោះបីយ៉ាងណាសម្ដេចតេជោហ៊ុនសែនបានលើកឡើងថាការជួយនេះគឺជួយលើស្ត្រីដែលជាប់ឃុំឃាំងដោយមិនទាន់បានដំណើរការក្តីក៏ប៉ុន្តែសម្រាប់ស្ត្រីដែលប្រព្រឹត្តអំពើឃាតកម្មឬឧក្រិដ្ឋកម្មយើងមិនអាចជួយនឹងធានាឲ្យនៅក្រៅឃុំបានទេព្រោះមានស្ត្រីខ្លះជាឃាតករដែលសម្លាប់មនុស្សម្ដងហើយម្ដងទៀតដែលមានអ្នកខ្លះជាប់ទោសរហូតដល់120ឆ្នាំក៏មានសូមបញ្ជាក់ថាក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហ៊ុនសែនត្រូវបានបង្កើតឡើងនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2019ដែលដឹកនាំដោយលោកប្រធានមេធាវីគីតិចនៅតាមខេត្តនីមួយៗមានមេធាវី2រូបប្រចាំការនិងរាជធានីមានចំនួន6រូបប្រចាំការក្នុងនោះក៏មានក្រុមអន្តរាគមន៍ក្នុងករណីបន្ទាន់ចំនួន6រូបផ្សេងទៀត
សរុបទាំងអស់ក្រុមមេធាវីសមាជិកសម្ដេចតេជោហ៊ុនសែនមានចំនួន67រូបក្នុងក្រុមមេធាវីនេះបង្កើតឡើងក្នុងគោលដៅជួយដល់ស្ត្រីក្រីក្រទូទាំងប្រទេសដែលទទួលរងនៅអំពើរំលោភបំពានផ្លូវច្បាប់ខ្វះការការពារសិទ្ធិនិងពុំមានលទ្ធភាពទទួលបានសេវាការពារពីមេធាវីបាទអញ្ចឹងយើងដឹងហើយមេធាវីក្នុងខេត្តនីមួយៗមាន2រូបបាទសម្រាប់ជួយស្ត្រីដែលជាប់ពន្ធនាគារហើយតឡាការគាត់នៅអូសបន្លាយពេលវេលារហូតដល់សប្តាហ៍ថ្ងៃនេះបាទគឺមិនទាន់បានចេញពីគុកនៅឡើយដែលសម្ដេចលោកបានមានប្រសាសន៍ថាគឺជាការខុសច្បាប់ទាំងស្រុងដែលបណ្ដោយឲ្យស្ត្រីទាំងនោះទទួលរងគ្រោះជាប់គុករហូតដល់សប្តាហ៍ថ្ងៃបាទបាទពិតណាស់សង្ឃឹមថាលោកទីតិចបាទលោកទីតិចគាត់អតីតក៏ជាប្រធានគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដែរបាទប៉ុន្តែឥឡូវនេះសង្ឃឹមថាលុយរបស់រាជរដ្ឋាភិបាលជាពិសេសលុយរបស់សម្ដេចលុយផ្ទាល់ទេណាបាទបាទសម្ដេចគាត់ថាគាត់មាន2លានដុល្លារសម្រាប់យកក្រុមមេធាវីការពារដល់ស្ត្រីទាំងអស់ហ្នឹងឥឡូវនេះបានចិនជួយ1លានទៀតអញ្ចឹងសម្ដេចមានលុយក្នុងដៃ3លានដុល្លារហើយអញ្ចឹងសង្ឃឹមថាបុគ្គលទាំង67រូបដែលជាមេធាវីសម្រាប់ការពារជូនប្រជាពលរដ្ឋក្រីក្រនោះសង្ឃឹមថាយកថវិកាទាំងអស់នេះប្រើប្រាស់ឲ្យចំគោលដៅចំគោលដៅទី1ហើយទី2ទៀតសម្ដេចលោកមានប្រសាសន៍ហើយថាទីខ្វះកន្លែងកាត់ទៅក្តីសម្ដេចជួលកន្លែងមួយបាទឥឡូវមកស្រ័យតែខ្វះមេធាវីទៀតសម្ដេចថែមមេធាវីទៀតជាមើលតឡាការស្រុកយើងគិតយ៉ាងម៉េចដែរតាមានតាអញ្ចឹងដល់ពេលថ្ងៃក្រោយគាត់ថាអាចខ្វះចៅក្រមទៀតហ៎ហើយជួកដល់ពេលក្រោយហ្នឹងខ្វះព្រះអញ្ញាទៀតអញ្ចឹងខ្វះរហូតខ្វះរហូតខ្វះរហូតហ្នឹងខ្វះរហូតបាទហ្នឹងហើយអញ្ចឹងលោកប្រិទ្ធព័ត៌មាននេះយើងទុកភារកិច្ចជូនទៅທາງមេធាវីគាត់ចាត់ចែងទៅចុះ